compon coil ឡើងលក្រេះសុកសាក់ស្រតែលើខ្ពាកបងប្អូនហើយគេលេចទៅមើលទៅកូនចាប់មួយធ្លាក់មកពីលើនេះហ្វេសប៊ុកវានៅជាប់មួយស្ញាប់ទៀតនៅខាងលើហ្នឹងហើយវាធ្លាក់មកនេះក៏ពោះប្រហែលជាចូល4 5ម៉ែត្រហើយបងប្អូនហើយក៏នឹកឃើញវិធីចង់ជួយសង្គ្រោះវាអញ្ចឹងណាបងប្អូនហើយធម្មតាកូនចាប់គេអត់ឲ្យប៉ះដៃទេបងប្អូនដំណំបើថាយើងប៉ះដៃទៅធំក្លិនដៃរបស់មនុស្សហ្នឹងដឹងតែមេចាប់ហ្នឹងលេងបច្ចុកច្នៃលេងអីហើយហ្វេសប៊ុករបស់វានៅខ្ពស់នេះហើយវាធ្លាក់ មិនបើស្វែងរកថាបាក់ដៃបាក់ជើងបងប្អូនតែមានមានណានេះនៅប្រឹងវាប្រឹងលូនទីរហូតដល់រហូតធ្លាក់ទៅប្រឡោះក្រោមក្រែໄວហ្នឹងបងប្អូនហើយចឹងទៅក៏ដឹកឃើញវិធីខ្ញុំក៏ដាក់ហោនេះមានអឺស្ទប់ដើមស្លាដើម្បីយកមក throw វាចឹងហើយដើម្បីចាំឲ្យវាធ្លាក់ចុះមកពីប្រឡោះខាងលើហ្នឹងដើម្បីគិតថាធ្វើហោវិធីយ៉ាងណាដាក់វាទៅ Facebook វាខាងលើវិញហ្នឹងបងប្អូនតែ Facebook វាខ្ពស់ពេកព្រោះ Facebook វាចូល lang <laughs> បើកំពស់២ដីទៅវាចូល៦7ម៉ែត្រហើយអញ្ចឹងអត់មានចដើទៅដល់លើឯនេះហើយអញ្ចឹងកំពុងតែរកវិធីកំពុងតែគិតថាត្រូវធ្វើម៉េចដាក់វាឲ្យដល់សបុករបស់វានៅខាងលើនេះហើយខ្ញុំឆ្ងល់មែនតើដើមឈើជំនាញផ្ទះហ្នឹងអត់ធ្វើសបុកទេវាមកធ្វើនៅជួបសញ្ញាផ្ទះហើយលើហ្នឹងក៏ខ្ញុំឲ្យក្មួយយកអអាស្តះ SLA ដែលដាក់កូនចាមវិញញឹងយកដាក់ត្រោនៅខាងអទីនសញ្ញាផ្ទះនៅលើដើម អាដើមងប់ងប់នៅជាប់ស្យ៉ាទៀះហ្នឹងដើម្បីដាក់ធ្វើមិនទៅឲ្យមេចាបហ្នឹងថរណាពេលដែលវាមកវាលីកូនវាយំចឹងទើបនិយាយវាអត់យកឡើងទៅខាងលើវិញក៏វាបញ្ចុកច្នៃដែរធ្វើមិនក៏ដែរកុំអត់តែយើងប៉ះវាអញ្ចឹងកូនចាំវិញអញ្ចឹងតាមពិតទៅដំបងអត់ប៉ះទេបងប្អូនណាតែព្យាយាមយ៉ាងណាចុងក្រោយវានៅតែផ្លត់ស្និតបងប្អូនណានេះដល់សាតែគាត់ដាក់ទៅវាហៀងវាអត់ស្មើបងប្អូនអញ្ចឹងទៅចាបវាលំមៀលមកម្ខាងនេះវាវាមកម្ខាងដល់ពេលអញ្ចឹងទៅ តែម៉ែទៅគាត់ក៏ច្រឡំលูกដៃទៅត្រោទៅធ្លាក់ហ្នឹងបងប្អូនណាហើយលើប៉ះដៃនេះហីចឹងធម្មតាទេចាប់តែប៉ះដៃចឹងមេវាធំខ្លិនដៃមនុស្សមេវាវាលេងនៅតាមថាំពេតែមេវាលឺកូនវាយំវាមកក្បែរហ្នឹងវារោកូនវាខើចតែធំខ្លិនដៃមនុស្សហ្នឹងទៅវាຕົកចោលហើយតែគាត់ថាលើយកអត់តឹងសង្ឃឹមទេយើងនៅតែព្យាយាមជួយវាដាក់វាទៅវិញចឹងណាបងប្អូនចឹងអឺអត់ដឹងថាម៉េចទៀតទេតែសម្រាប់ខ្ញុំខ្ញុំគិតថាអត់មានសង្ឃឹមទេអឺ អញ្ចឹងអត់បងប្អូនបងប្អូនគាត់ដូចខ្ញុំអត់អញ្ចឹងតាមពិតទៅពួកខ្ញុំខំធ្វើហើយអត់ចង់ប៉ះវាទេព្យាយាមឃើញហៅតាំងពីដើមសត្វបស្លាសត្វបអីយកមកト ्रो វិញទៀតតែចៃដន្យអីវានៅតែផ្លុតស្នេតបងប្អូនហើយអានេះមានតែតាមត្នោតបងប្អូនអើយឃើញអនិតវាពេកបានត្រឹមតែអនិតទេមកទៅទុកថាកម្មបរហើយកូនចាបហ្នឹងហើយបងប្អូនហើយយើងចង់ជួយដែរយើងព្យាយាមជួយណាពីពួកអី ឃើញឲ្យដូចពីដំបូងចឹងខ្ញុំអត់ហ៊ានប៉ះវាទេចូលចិត្តដើររោនេះរោនោះដើម្បីមកធោមកប៉ះមកចាប់វាដាក់ឡើងទៅខាងលើវិញចឹងណាបងប្អូនតែប្របុកមួយនេះខ្ពស់ពេកបានតែឲ្យដល់នឹងໄຂចំក្រួយទៅក៏នៅតែប៉ះអញ្ចឹងអឺមានតែតាមតណើឯងអរគុណបងប្អូន